បាទសិស្សឯងបន្ទាប់ទី12បាទនៅបងប្អូនដែលត្រៀមប្រឡងបាទចូលវិជ្ជាស្ថានបេតិកភណ្ឌជាកញ្ជាឬក៏ប្រឡងផ្សេងៗពរលំខ័តនេះគឺលំខ័តស្តាតត្រៀមប្រឡងណាអាចប្រឡងតាមរកបបទបាទប្រឡងចូលសាលាគ្រប់កសល់ឬក៏បាទប្រឡងយេរ៉ុមយើងអាចយកទៅប្រឡងគ្រប់ខ្លាំង អីលម្ហាត់នេះគឺលោកគ្រូថាបាទ style ប្រឡងចូលតិចណោគឺ multiple choice ប៉ុន្តែយើងក៏អាចយកទៅជាបាទលម្ហាត់សរសេរបានដែរតើបងអាចបាទយើងក៏អាចយកជឿទៅលឺមួយវាព្រោះបាទដូចទឹកនេះអានេះគឺ multiple choice គាត់គេឲ្យចម្លើយចំក្រោយណាអញ្ចឹងឲ្យតើបងតាំងអានឹងទៅយើងអាចយកទៅបំាយសរសេរខ្លួនឯង បាទអញ្ចឹងបាទនេះគឺជាគំរូហើយលំហាត់នេះធ្លាប់ចែងប្រឡងតេកណូហើយមិនតែលោកគ្រូអាចបាន២ឆ្នាំមកនេះបាទរសារលោកគ្រូអាចបានចាប់រហូតមួយឆ្នាំតែឆ្នាំណាប៉ុន្តែបាទពុនអាចយកជាគំរូក្នុងការបាទអ drawString លំហាត់នេះបានបាទអញ្ចឹងគឺឲ្យបាទតម្លៃ x y z ជាបីចំនួនពិតបច្ចុប្បន្ននៅពេលទីងបន្តបាទវាប្រាប់ឲ្យ x y z នឹងជាចំនួនពិតបច្ចុប្បន្ននៅពេលបន្តសត្វគឺ4 b x^4 y^4 z^4 នឹងស្វាបាយជើរោគតម្លៃអតិបរមានៃកន្សោមឡេបាទ a មិនយើងគឺ x^2 + y^2 + z^2 សួរថាតតម្លៃវាស្មើប៉ុន្មានបាទជាកលការដើម្បីរកបាទកន្សោម a បានលុបត្រាទៅយើងដឹកតម្លៃ x y z បាទប៉ុន្តែដោយសារកន្លែងនេះបាទវាមានកន្លឹះ បាទដោយសារយើងបើចាស់មុខតំណាង x y z សិទ្ធទេយើងអាចរកឃើញបាទតំណាង x ក្រេ+ y ក្រេ+ z ក្រេបានបាទអញ្ចឹងកុំអស់ខាតពេលយើងចាប់ប្រើមើលថាតើតំណក់ស្រ ாய் វិញយើងគឺប្រើឲ្យគេបាទអញ្ចឹងលំហាត់បាទនេះគឺបាទលោកគូមានណក់ស្រ ாய் តម្លៃស្រ ாய் បញ្ជាក់បាទលំហាត់នេះគឺយើងប្រើវិសមភាពកូស៊ីបាទនេះចំពោះគ្រប់ បាទចំនួនពិតទូទៅមានបាទក្រឡានេះខ្ញុំមិនបានបញ្ជាក់អេក្រុម AE បាទដែល AE នឹងធំជាង0បាទគេនឹងបានបាទវិសមភាពនឹងបាទហើយក្នុងករណីដែលវាស្មើគ្នាវាបាទ A 1បាទ A 2បូកចុចចុចរហូតដល់ AE នឹងស្មើគ្នាបាទហ្នឹងគឺវានឹងក្លាយទៅជាសមភាព បាទឥឡូវយើងចាប់ដើមឲ្យយើងប្រើអីគេបាទនេះយើងកំណេយ X' + Y' + Z' អញ្ចឹងយើងចេញពីសមីការយើងគឺ X^4 Y^4 Z^4 អញ្ចឹងយើងយក X បាទដោយសារយើងឃើញថាសុខ4អញ្ចឹងបើវាតេកទងក៏តេកទងឬទី4នេះណាបាទអញ្ចឹងកន្លែងនេះគឺ បាទខ្ញុំបងខ្ញុំច្នៃគឺ1 + 1 + x ^ 4 + x ^ 4បាទលើ4ធំជាងឬស្មើឬបាទ1បាទនិយាយរួមទៅអានេះគឺយើង a 1រហូតដល់ a 4ណាគុណចូលគ្នាបាទអញ្ចឹងចម្លើយគឺ x ^បាទធ្វើដូចគ្នាដែរចំពោះ y ^ 4បាទស្មើ y ^ក្រេបាទសិត^ 4ក៏ស្មើសិតក្រេដែរបាទ ជាមធ្យមហេតុបទបគឺយើងបូកបាទបូកអងទាំង3បាទអងទី2នៃសមីការទាំង3បាទអងទាំង2នៃសមីការទាំង3បាទអានេះ2 4 6បាទអញ្ចឹងបាន6បន្ទាប់មក 2x 2x^4 2y^4 2z^4 យើងទាញ2ចេកតាប៉ុន្តែបងចាំថាសម at កម្មគឺយើងមានអីគេ បាទ x^4 y^4 z^4 គឺស្មើបាទស្មើ3បងជំនួស3ចូលមកបាទ12 12ចែក4បាន3អញ្ចឹងយើងបាន x' + y' +បាទ z' មុនយើងគឺតូចជាងឬស្មើ3បាទអញ្ចឹងវាតូចជាងឬស្មើ3មានន័យថាគ្មានតម្លៃណាដែលធំជាងនឹងទេអញ្ចឹងតម្លៃអតិបរមាពលវា បាទគឺបាទ x ក្เรមួយក្เรហ្នឹងគឺស្មើ3បាទដូច្នេះចម្លើយដែលត្រឹមត្រូវរបស់យើងគឺចម្លើយខបាទអញ្ចឹងនេះគឺជាតម្លាយអតិបរមារបស់វាមាននេះថាគ្មានអីធំជាង3ហ្នឹងទេគឺតម្លាយរបស់វាគឺស្មើ3បាទអញ្ចឹងបងប្អូនចង់ដឹងច្បាស់ពីលក្ខណៈវិសាមភាពកុសីយើងអាចទៅមើលនៅក្នុងបាទ Wikipedia មានណា បាទអញ្ចឹងអរគុណចំពោះការទស្សនាវីដេអូនេះ